បាទសួស្តីបងប្អូនអស់គ្នាខ្ញុំធ្វើវីដេអូមួយជូនបងប្អូនបាទតកតងទៅនឹងការសម្អាតគ្រោះខ្សាច់នៅក្នុងតម្រងនោមនេះជាវិធីមួយថ្មីដែលបងប្អូនខ្លះអត់ដឹងទេហើយខ្ញុំយកមកបង្ហាញបងប្អូនបាទវិធីនេះដូចនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបាទរបៀបបត់ជើងតូចមកអនោមហើយយើងតិចឈុំតិចហើយទៅមកទៀតបាទហើយយើងឈប់បន្តិចទៀតបាទវិធីនេះគឺវាជួយ3ចំណុចបាទគឺទី1វាជួយសាច់ដុំតម្រងនោមបាទពួរតម្រងនោមហ្នឹងបាទទី2វាពីខ្សាច់ឬល្អិតល្អិតនៅក្នុងតម្រងនោមឬផ្លោកនោមវាអាចមកអស់បាទវាជួយកាត់បន្ថយម្ដងទីម្ដងទីម្ដងតិចបាទទី3វាពង្រឹងផ្លូវភេទរបស់យើងបានល្អបាទហើយនេះគឺបងប្អូនអត់ដែលធ្លាប់ទេវីដេអូនេះគឺខ្ញុំយកមកបង្ហាញបាទគួរធម្មតាតម្រងនោមបើយើងអត់មានគ្រោះខ្សាច់គឺល្អទេប៉ុន្តែបើមានគ្រោះខ្សាច់នៅក្នុងតម្រងនោមគឺមាននៅបាទនៅក្នុងកន្លោះកលៀតតម្រងនោមហ្នឹងបាទនៅតាមពួរតម្រងនោមបាទអញ្ចឹងវាទៅនៅលើហ្នឹងទៅយើងចេះតែប្រាំងទប់បន្តិចហើយយើងចាប់ដើមនោមវិញទៅហើយយើងអវិញទៀតនោមមួយសាទៀតទៅបាទវាជួយបានច្រើនដែរហើយបងប្អូនសាយកទៅអនុវត្តមើលទៅវាជួយបាទវិធីនេះគឺកាសខ្ញុំនៅអសតបរានគ្រូគាត់បានបង្ហាញបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទអរគុណចាំបាយបាយ